ីក្រុងភ្យុងយ៉ាងបានដឹកឡើងថាដើម្បីបង្ហាញចិត្តស្មោះអាមេរិកនិងកូរ៉េខាងត្បូងគួរតែបញ្ឈប់សមយុទ្ធយោធាកូរ៉េខាងជើងនៅថ្ងៃអង្គារនេះបានជំរុញឲ្យសហរដ្ឋអាមេរិកបញ្ឈប់ការធ្វើសមយុទ្ធយោធារបស់ខ្លួនជាមួយកូរ៉េខាងត្បូងដើម្បីបង្កើតបរិយាកាសអំណោយផលដល់កិច្ចចរចានេះបើតាមសារព័ត៌មានរដ្ឋកូរ៉េខាងជើងរ៉ូដុងស៊ីណុនដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅរសៀលថ្ងៃអង្គារទី29ខែឧសភាឆ្នាំ2018ថ្លែងនៅក្នុងបទអត្ថាធិប្បាយរបស់ខ្លួនសារព័ត៌មានរដ្ឋកូរ៉េខាងជើងរ៉ូដុងស៊ីណុនបានកត់សម្គាល់ដែរថាសមយុទ្ធយោធាប្រចាំឆ្នាំរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានបង្កការរំខានដល់សន្តិភាពនិងស្ថិរភាពនៅលើតំបន់ឧបទ្វីបកូរ៉េហើយមិនតែប៉ុណ្ណោះវាក៏បង្ហាញផងដែរពីចេតនាចង់ធ្វើសង្គ្រាមប្រឆាំងនឹងទីក្រុងភ្យុងយ៉ាងរ៉ូដុងស៊ីណុនបានគូបញ្ជាក់បន្ថែមដូចនេះថានៅពេលបច្ចុប្បន្នសមយុទ្ធយោធារួមគ្នារវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងសេអ៊ូលនឹងបង្ហាញថាតើសហរដ្ឋអាមេរិកចង់ធ្វើសង្គ្រាមឬក៏ចង់បានសន្តិភាពដូច្នេះបើសិនជាសហរដ្ឋអាមេរិកមានបំណងចង់ចរចាដោយស្មោះទីក្រុង Washington គួរតែបញ្ឈប់ការធ្វើសមយុទ្ធយោធានិងសកម្មភាពគំរាមកំហែងដៃគូសន្តិភាពរបស់ខ្លួនដោយកម្លាំងគូបញ្ជាក់ថាសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានបញ្ជាក់ជាច្រើនដងថាការធ្វើសមយុទ្ធយោធាប្រចាំឆ្នាំរវាងប្រទេសទាំងពីរនឹងបន្តធ្វើឡើងតាមការគ្រោងទុកបើទោះជាពួកគេកំពុងស្វែងរកការចរចាជាមួយកូរ៉េខាងជើងក៏ដោយឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com